បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកអន្តបទមួយដែលមានចំណងជើងថាក្រោយម្ដាយលាចាកលោកបាទកូនយកកាតធនាគារទៅដកប្រាក់បែរជាជួបរឿងមួយមិននឹកស្មានបាទជារឿងដែលយើងធ្លាប់បានលើបាទធ្លាប់បានឃើញជាច្រើនមកហើយអំពីកូនកូនប្រុសស្រីដែលមិនខ្វល់ខ្វាយពីអ្នកម្ដាយមានគុណពេលចាស់ទៅប៉ុន្តែពួកគេបែរជាខ្វល់ខ្វាយពីកេរ្តិ៍មរតកទ្រព្យសម្បត្តិលុយកាក់របស់ពួកម្ដាយទៅវិញបាទពួកគេមិនសូវយកចិត្តទុកដាក់មើលថែឪពុកម្ដាយបាទដូចទៅនឹងឪពុកម្ដាយមើលថែពួកគេកាលនៅតូចតូចបាទក្រុមហេតុផលរវល់ការងារឬក៏គ្រួសារខ្លួនឯងបាទធ្វើឲ្យឪពុកម្ដាយទឹកភ្នែកលឹកក្បាលជង្គង់បាទស្ទើររាល់ថ្ងៃប៉ុន្តែมันមានន័យថាកូនកូនទាំងអស់បាទសត្វតែបែបនេះទេកូនកូនដែលយល់ពីបាទតម្លៃអ្នកមានគុណនឹងចង់ធ្វើជាគំរូឲ្យកូនក្រោយក្រោយបាទប្រព្រឹត្តល្អចំពោះខ្លួនដែរពួកគេតែងតែមើលថែឪពុកម្ដាយបាទស្ត្រីក្នុងរឿងនេះគឺมันបានខ្វល់ខ្វាយពីម្ដាយនោះទេប៉ុន្តែពេលដែលម្ដាយបាត់បង់ជីវិតទៅទើបស្ដាយក្រោយខកខ្លួនបាទបន្ទាប់ពីដឹងថាម្ដាយស្រឡាញ់ខ្លួនខ្លាំងជាងគេបំផុតថ្ងៃមួយអ្នកស្រីអេមលីបាទបានទទួលទូរស័ព្ទដោយប្រាប់ថាអ្នកម្ដាយរបស់គាត់បាទបានលាចាកលោកទៅហើយដោយភាពចាស់ជរាបាទប៉ុន្តែដំណឹងនេះធ្វើឲ្យគាត់ពិបាកនឹងទទួលយកនិងភ្ញាក់ផ្អើលជាទីបំផុតព្រោះអ្នកស្រីមិនបានដឹងពីម្ដាយឈឺតាំងពីពេលណាមកនៅឡើយបាទអ្នកស្រីក៏បានធ្វើពិធីបុណ្យសពម្ដាយដោយគេដូចឯងបាទក្រោយពីពិធីបុណ្យសពចប់សពគ្រប់បាទអេមលីបានត្រឡប់ទៅមើលផ្ទះចាស់របស់ម្ដាយខ្លួនដែលគាត់ស្នាក់នៅបន្ទាប់ពីអ្នកស្រីទៅធ្វើការងារបាទនឹងរស់នៅទីក្រុងជាច្រើនឆ្នាំមកបាទអ្នកស្រីបានរើយកបាទបានរើកកាយរកមើលក្នុងផ្ទះក្រែងមានអ្វីបន្សល់ទុកហើយក៏ប្រទះឃើញប្រអប់មួយពេលបើកក៏ឃើញកាតធនាគាររបស់ម្ដាយបាទបន្ទាប់មកអ្នកស្រីបានយកកាតនេះទៅដកលុយបាទរបស់ម្ដាយនៅធនាគារទាំងមិនដឹងលេខកូដសម្ងាត់បាទគាត់ក៏គិតក្នុងចិត្តថាជាធម្មតាម្ដាយចូលចិត្តប្រើប្រាស់ថ្ងៃខែឆ្នាំកំណើតបាទដាក់ជាលេខសម្ងាត់បាទធ្វើលើអ្វីមួយបាទប៉ុន្តែជាអកុសលលេខនោះជាលេខខុសបាទអ្នកស្រីក៏រកនឹកបន្តទៀតដោយគិតថាម្ដាយមិនបានរៀបបាទការជាថ្មីទេបាទក្រោយពេលឪពុករបស់ខ្លួនស្លាប់ដូច្នេះបាទអ្នកស្រីច្បាស់ជាបាទអ្នកស្រីច្បាស់ណាស់ថាម្ដាយនឹងជ្រើសរើសយកថ្ងៃខែឆ្នាំកំណើតរបស់ឪពុកបាទដើម្បីរំលឹកសេចក្តីស្រឡាញ់របស់គាត់ចំពោះគ្នាបាទការបញ្ចូលលេខសម្ងាត់ជាលើកទី2នេះបាទនៅតែធ្វើឲ្យអ្នកស្រីបរាជ័យដដែលបាទដល់ចំណុចនេះអេមលីចាប់ផ្ដើមស្រងាក់ចិត្តបាទនឹងខឹងជាខ្លាំងដោយសារតែมันអាចដកប្រាក់ពីបាទគណនីរបស់ម្ដាយបានគាត់បានព្យាយាមសាកល្បងជាលើកទី3បាទតែនៅតែខុសបាទធ្វើឲ្យម៉ាស៊ីន ATM លេបកាតនេះຕົកបាត់បាទអ្នកស្រីគ្មានជំរឿសអ្វីក៏ត្រឡប់ទៅបាទយកសម្បត្តិបញ្ជាក់កំណើតបាទសម្បត្តិមរណភាពនិងសិភៅគ្រួសារបាទមកស្នើឲ្យខាងធនាគារជួយដកប្រាក់ឲ្យបាទទោះបីជាយ៉ាងណាក្តីជំរឿសកិច្ចសន្យារបស់ម្ដាយជាមួយធនាគារបានជ្រើសរើសយកការមិនឲ្យបង្ហាញព័ត៌មានផ្ទាល់ខ្លួនទៅកាន់អ្នកណាម្នាក់សូម្បីតែកូនខ្លួនឯងក៏ដោយបាទ
អ្នកស្រីមិនអស់ចិត្តក៏សញ្ជឹងគិតបាទអំពីព្រឹត្តិការណ៍ធំធំដែលកើតឡើងនៅក្នុងរង្វង់គ្រួសារដែលធ្វើឲ្យម្ដាយងាយស្រួលចងចាំបាទអ្នកស្រីបាននឹកឃើញដល់ថ្ងៃអាពាហ៍ពិពាហ៍របស់ខ្លួនឯងបាទព្រោះជាថ្ងៃពិសេសនិងជាថ្ងៃដែលម្ដាយរីករាយសប្បាយចិត្តបំផុតក្នុងមួយឆាកជីវិតរបស់គាត់បាទថ្ងៃនោះក៏បាទម្ដាយក៏បានផ្ដាំផ្ញើបាទប្តីអ្នកស្រីឲ្យមើលថែអ្នកស្រីផងដែរបាទព្រោះគាត់មានកូនស្រីតែម្នាក់គាត់បាទអេមីលីក៏រួចហើយក៏សាឡបងម្ដងទៀតដោយយកកាលបរិច្ឆេទអាពាហ៍ពិពាហ៍ខ្លួនតែជារឿងមនុស្សស្មានបាទវាជាលេខដ៏ត្រឹមត្រូវបាទអេមីលីរំភើបត្រេកអរតបទឹកភ្នែកមិនជាប់បាទព្រោះមិនដែលគិតថាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់ខ្លួនជាថ្ងៃពិសេសជាងគេរបស់ម្ដាយទាល់តែសោះបាទអ្នកស្រីក៏បានដកប្រាក់យកបន្តិចម្ដងបន្តិចម្ដងទាល់តែអស់បានចាប់តាំងពីពេលរៀបការរួចអេមលីបានទៅរស់នៅជាមួយប្តីនៅទីក្រុងនឹងសំបាទកំរនឹងមកលេងបាទម្ដាយណាពេលខ្លះថ្ងៃខួបកំណើតម្ដាយអ្នកស្រីក៏តែងតែផ្លិចទូរស័ព្ទមកសួរសុខទុក្ខក៏មានដែរបាទប៉ុន្តែម្ដាយអ្នកស្រីនៅតែស្រឡាញ់កូនបាទមិនដែលផ្លិចម្ដងណាបាទអេមលីមានអារម្មណ៍សោកស្ដាយចំពោះការប្រងើយកន្តើយមិនបានតបស្នងសងគុណម្ដាយឲ្យបានច្រើនជាងនេះសូម្បីតែដង្ហើមចុងក្រោយរបស់អ្នកម្ដាយក៏មិនទាន់បាទឥឡូវនេះអ្នកស្រីបាទបានប្រាក់ទាំងនោះប៉ុន្តែវាមិនអាចជួសបបដិសារីរបស់ខ្លួនបាននោះទេបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តទុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយចុងក្រោយសូមជួយ like share និង subscribe អ្នកមួយដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើន